មានទម្លាប់អង្គុយកោងខ្នងចូលចិត្តអង្គុយឱនចុចទូរស័ព្ទអង្គុយកោងខ្នងដោយមិនដឹងខ្លួនមែនអត់អ្នកណាតែឧស្សាហ៍ឈឺចង្កេះចាប់តាមហាត់បៃក្បាតដោយគួនកន្សៃមួយប៉ុណ្ណោះពេលទៀនតើក្រោមត្រូវទៀនឱ្យកែងដៃចិត្តនឹងចង្កេះគុំបាក់ស្មាខ្លាំងពេកនឹងព្យាយាមទៀនឱ្យចាអង្គតុងកំបត់នឹងចិត្តគ្នាគុំប៉ងទ្រូងទៅខាងមុខនឹងកោងខ្នងខ្លាំងពេកកាន់កន្សែងប្រវែងអោយស្មើនឹងស្មាក់ពេលធ្វើចលនាត្រូវប្រើកម្លាំងនៅពោះហើយធ្វើអោយក្នុងត្រង់កុំប៉ងទ្រូងទៅខាងមុខណាពេលលើកកន្សែងត្រូវប្រើកម្លាំងនៅកំភួនដៃការធ្វើបែបនេះជួយកំភួនដៃស្រលន់ផងដែរទាញកន្សែងទៅខាងក្រោយក្បាលថោយប្រើកម្លាំងខ្នងនិងចង្អង់ទងកំបិតគុំលើកស្មាខ្ពស់និងប៉ងទ្រូងទៅខាងមុខជើងត្រូវនៅស្ងៀមគូត្រូវជាប់នឹងកម្រើការពុតខ្លួននេះអាចធ្វើនៅពេលប្រកឬមុនចុះកេងអាយ share ចែករំលែកវីដេអូនេះតើអ្នកតែមានបញ្ញាកោងខ្នងឬឈឺចង្កេះបាយបាយ